ួមសោកស្ដាយចំពោះការបាត់បង់នៅបឹកបោអាកាសយានិកម្នាក់ទៀតគឺលោកសុនផល្លាក្រោយអំពីការព្យាយាមរុករកពីសំណាក់កងកម្លាំងបដិបត្តិការមកបងប្អូនថ្ងៃនេះនៅវេលាម៉ោង 10:30 នាទីថ្ងៃទី30ខែកក្កដាឆ្នាំ2024នេះគឺថាបានប្រទះឃើញលោកសុនផល្លាហើយបងប្អូនណាហើយការពិសើមិញនេះគឺកងកម្លាំងរបស់បានរុករកឃើញនៅអាកាសយានិកម្នាក់ទៀតគឺលោកឆៃយុទ្ធបងប្អូនហើយនេះគឺជាព័ត៌មានដ៏ក្រៀមក្រំក៏ដូចជាព័ត៌មានដែលសោកស្ដាយបំផុតចំពោះការបាត់បង់នៅអាកាសយានិករបស់យើងទាំងពីរនាក់បងប្អូនអរគ្នាការបាត់បង់ជីវិតនៅអាកាសយានិករបស់យើងទាំងពីរនេះនឹងជាពួកគាត់លំបាកប៉ុណ្ណាទេបងប្អូនទាំងអស់គ្នានៅក្នុងព្រៃហើយបងប្អូនសាកសម័យរូបភាពបន្តិចតាមប្រពន្ធព័ត៌មានគឺអាកាសយានិករបស់យើងម្នាក់នឹងគឺស្លាប់ដោយមានកណាត់នឹងក្របពីលើហើយអាកាសយានិកម្នាក់ទៀតបើបងផល្លាហ្នឹងគឺគាត់ស្លាប់រយៈចម្ងាយហ្នឹង210ម៉ែត្រអញ្ចឹងអាចថានឹងបងផល្លាគាត់យកកណាត់ហ្នឹងក្របទៅលើបងឆៃយុទ្ធបន្ទាប់មកក៏គាត់នឹងអាចថានឹងព្យាយាមរកផ្លូវចេញប៉ុន្តែអាចថានឹងស្លាប់ដោយសារតែគាត់អត់អាហារឬក៏គាត់រកផ្លូវដែលចេញមិនឃើញណាបងប្អូនសាកសម័យរូបភាពនឹងមិនតិចតែនៅក្នុងកដាប្រៃស្រែកប្រាប់អ្នកណាក៏មិនឮហើយអ្នកណាក៏មិនឮមិននឹងតរនណារោផ្លូវលេចជើងកើតក៏មិនឃើញម៉ៃរូបភាពបែបនេះគឺពិតជាអត់ធំខ្លាំងណាស់បងប្អូនចំពោះការបាត់បង់ជីវិតរបស់លោកទាំងពីរនេះមកឲ្យទាំងពីរនឹងបានទៅកាន់សុគតិភពឯការលះបង់របស់លោកទាំងពីរនឹងចាត់ទុកថាជាវីរបុរសដ៏អស្ចារ្យមួយរូបចំពោះការលះបង់ដើម្បីបុព្វហេតុជាតិបងប្អូនអរគុណឥឡូវទៅទស្សនាអំពីទិដ្ឋភាពប្រកបការធ្វើដំណើរឡើងទៅលើភ្នំហើយខ្ញុំនឹងឡើងទៅកន្លែងថ្មដាតូចបងប្អូនណាមានអ្នកថែអាសាសម្រាប់មកកសាងកន្លែងនេះបានបច្ច័យផ្នែកប្រមូលបានចឹងធ្វើតតអញ្ចឹងនិយាយនៅនេះប្រហែលឆ្នាំហើយនិយាយចាខ្ញុំនៅតាំងពីធ្វើថ្មល់ហើយយាយរួមតាំងពី2000ប្រហែល18ចា6ឆ្នាំហើយតាំងពីនឹងមកក៏រូបសំណាក់លោកយាយមកក៏តាមតាមនឹងតាំងពីនឹងចាអត់ទេលោកយាយពីដើមគាត់នៅផ្លូវចាស់អូនៅផ្លូវកណ្ដាលវិញចាផ្លូវខាងលើនោះតែដល់គេធ្វើផ្លូវថ្មីហើយទៅអញ្ជើញលោកយាយយកមកនៅកន្លែងនេះអូរដ្ឋនីលោកយាយមកនៅចាចាចាសនៈថ្មីចូលផ្លូវនោះយើងតែប្រើប្រាស់ហើយបាទចាពីដើមឡើយមានប្រជាជនយើងទៅគ្រប់នៅឯណោះលោកយាយចាចូលផ្លូវកាត់ផ្លូវទៅតាមនោះផ្លូវដូចថាកាត់ចុះកាត់ឡើងវាតាមនោះអញ្ចឹងណាបាទចាបើសិនជាយើងដឹងថាលោកយាយគាត់ជាអ្នកដែលគឺជាម្ចាស់ទឹកដីនៅភ្នំ1500នេះវាក៏យ៉ាងដែរពីដើមមកថាមានតាំងពីយូរហើយខ្ញុំវាទៅមកនៅស្រុកនេះទៅ17ឆ្នាំមកនៅនេះតែគេរូបតាំងពីយូរនៅតាមផ្លូវចាស់ហ្នឹងណាចាទៅតំជាមួយនឹងជំនឿលោកយាយមានការគោរពច្រើនចាច្រើនអ្នកធ្វើដំណើរចេញចូលអីគេចូលតែងតែមកបែបបន់មកសុំសេចក្តីសុខឃ
្លះគេមកឲ្យលោកយាយនឹងជួយណែពេលគេលក់ដីលក់អីចឹងណាចាឬក៏សុំកូនខ្លះសុំកូនប្រុសខ្លះសុំកូនស្រីអីចឹងសុំបានរហូតចឹងមានធ្លាប់ញឹកដែរចាមកសុំកូនសុំអីគ្រាន់តែមកប្រាំងនេះប្រហែលជា20 30ចៅហ្នឹងចាចាមើលពីប្រវត្តិពីបៃលិនពីអូច្រើនណាស៊ីរៀបអីចឹងសម្រាប់តែដល់គេអូអ៊ីកូដឹងថាកូនគេបានប្រុសចឹងគេមកសែនលោកយាយចឹងទៅណាចឹងមានន័យថាណែស្រាប់ទីមកគឺសិនថាប៉ុនចាស្ទើរបានគ្រប់យ៉ាងចាច្រើនដូចនេះបានតែវាមិនមែនបានទាំងអស់ទេវាចេះដូចថាតល់តាអ្នកដូចថាមានឧបនិស្ស័យជាមួយគាត់ចឹងបានបានគាត់ជួយគេប៉ុនមិនបានមួយអាទិត្យផងខ្លះមកបានសម្រេចចាអញ្ចឹងខ្លះទៅចាការប៉ុននេះគឺថាភាគច្រើនគុំរបាក់ជាមួយអាទិត្យអីចាដឹងលទ្ធផលខ្លះខែមួយខែពីរខែអីវាតាមនេះចឹងដែរចាគឺអត់ដែលដូចថាធ្វើស្អីក៏ដោយបើគោរពគាត់លោកយាយយន់ដែរចេះប្រកាន់អីទេដូចថាអ្នកមកចឹងកូនចៅណាស្គាល់លោកយាយចង់មកគោរពក៏គោរពទៅអ្នកលេងគេនេះចឹងគេទៅហួសមកហួសចឹងជួនកាលគាត់ទៅមកដល់មុខគេលើកតែដៃបំណំចឹងទៅហើយចាលោកយាយមិនដែរឃើញប្រកែប្រកាន់អីទេអូផ្លេចសួរលោកយាយលោកយាយអ្នកសុខព្រោះសាក់នេះលោកយាយឬក៏អត់ទេខ្ញុំស្រុកកំណើតនៅស្វាយរៀងហ៎តែកូនខ្ញុំវាធ្វើទៅហ៊ាននៅព្រំដែននេះមកដោយសារកូនវាយកមកចឹងណាចាគាត់នៅរហូតទៅមុនដំខ្ញុំនៅវត្តនោះវាអ្នកតាយាយនឹងខ្ញុំធ្វើចង្ហាន់លោកតាដឹកលោកបិណ្ឌលោកអីហ្នឹងណាវត្តហ្នឹងណាវត្តថ្មដាវត្តថ្មដាចាបិណ្ឌលេអូសោមអូបន្តអូសមណោះបន្តពីជាបច្ច័យអីយើងកសាងតាជ័យមកជ័យមកនេះបានពីនេះជ័យតាជាមួយតាមរយៈនេះចាលោកតាជាមួយរំយេឬខាងនេះលោកតាគាត់នៅនឹងដែរចាតាពីយាយពីទីកសាងអូពីកសាងមកនៅកសាងនឹងអញ្ចឹងតាជ័យមកនេះមកនេះមកតាចិត្តយាយនេះអីទៅគាត់កន្លែងនេះនិយាយទៅលើលោកតាគាត់ជួយនិយាយគាត់វារៀងល្ងិតគាត់រៀងចាខ្ញុំមកបានមួយឆ្នាំជាងហើយមកបានមួយឆ្នាំជាងបាទហើយខ្ញុំអាចារ្យវត្តគាត់ធ្វើកម្មវិធីខាងគោលនិយាយហ្នឹងក៏យកខ្ញុំមកបាទបាទយកមកហ្នឹងមានបងប្អូនវិយុទ្ធព្រះទុគលឹកនោះមកបាទខ្ញុំទៅលើព្រះនោះអីទៅវាមានសទ្ធាអញ្ចឹងណាបាទមានអរគុណក្នុងឡើងលើដល់ងាកសាងកន្លែងដាក់ព្រះនឹងលើភ្នំនេះចិត្តនឹងចានៅក្នុងភ្នំ1005នេះនិយាយមានតែលោកយាយម៉ៅតែមួយទេឬក៏មានស្អីផ្សេងសោះអូនៅកន្លែងនេះព្រោះខ្ញុំដឹងខាងណែមានតជ័យមួយយាយលោកសនឹងយាយម៉ៅបីនៅប្រចាំការនៅកន្លែងនេះនៅក្នុង1005ចាដូចថានៅនឹងអាសនៈនេះតាតាជ័យហើយយាយលោកសគាត់នៅប្រចាំការនឹងតម្រងបើលោកយាយម៉ៅតល់កូនចៅត្រូវការបានគេគាត់ងៀងអីមកអញ្ចឹងណា
បាទចាលោកលោកតាជ័យនេះគាត់ជាខាងមកជាប់ជំនេតគាត់និយាយនេះខ្លាចជាពាក់ព័ន្ធនិយាយតាជ័យនិយាយរលកសរជាប្តីប្រពន្ធគាត់ទេហើយគឺគាត់អាចមេតបមេអីចឹងណាអានេះខ្ញុំនិយាយទៅតាមអ៊ំដេងនៅកន្លែងស្រ័យស្រុកចាស់មុនណាគាត់មានមកប្រាប់ខ្ញុំអញ្ចឹងយើងគ្រប់គាត់អញ្ចឹងទៅចាវាពិបាកដែរលង្ហិតជាមួយសម្អាតនៅនេះមកអ្នកនៅខេត្តរសាននៅនេះខ្ញុំទៅនៅខេត្តរសាននេះដែលមានហេតុភេទចម្លែកអីកើតឡើងហេតុភេទនេះរឿងហេតុភេទដូចថានៅកន្លែងនេះមុនដំបូងខ្ញុំមកនៅតែ2អ្នកយាយតាទេខ្ញុំនៅ5ឆ្នាំបានតានេះមក1ឆ្នាំមកនេះឃើញដូចថាបើថាជ្រូកព្រៃប៉ុណ្ណាណាអីចឹងទៅខ្ញុំខ្ញុំចឹងណាចាដល់ស្នាយដល់ឃើញហ្នឹងហើយឃើញតែវាសិតបរវាលយាយទេព្រោះតាខ្ញុំគាត់ដាំតកូនដល់ចឹងទៅខ្ញុំថាជ្រូកស៊ីអស់ហើយតកូនហ្នឹងគ្មាននៅទេព្រលឹមឡើងតែស្នាមជើងគ្មានផងដល់នោះអត់ទាន់ចាក់សាទេហើយតកូនគ្មានដាច់មកតងខ្ញុំថាឲ្យលោកយាយថាចៅឯងខ្លាចអីអាហ្នឹងគេរបស់មិនថាបរវាយាយតានៅកន្លែងនេះទេខែអសាននេះទេគាត់គាត់និយាយហ្នឹងលោកយាយមកនិយាយប្រាប់និយាយចាលោកយាយលោកយាយចេះកាលនោះខ្ញុំមកដំបូងខ្ញុំធ្វើអំបោសដល់ហើយតាគាត់ថាល្ងាចហ្នឹងយាយឯងចងពុំពុំគ្នាហើយទៅខ្ញុំថាខ្ញុំមុជទឹកហើយខ្ញុំអត់ទេខ្ញុំខ្លាចស្គៀបណាចាំម៉ោង4ខ្ញុំចងឡើងចងដល់ពេលខ្ញុំដេកទៅវាជ្រុលម៉ោង4 20នាទីលោកយាយទៅហៅហៅខ្ញុំមីទូចងើបខ្ញុំមើលទៅឃើញលោកយាយធំរូបលោកយាយធំបួងសក់មើលទៅឃើញគាត់មើលទៅក្នុងទូរស័ព្ទវាលើស20នាទីហើយបានខ្ញុំថាអូលោកយាយចាយាយខ្ញុំចាឃើញនឹងថាយើងដេកវាក្នុងនេះចឹងគាត់ស្រែកហៅច្បាស់ចែមើលទៅឃើញរូបគាត់អញ្ចឹងណាចុះបាទសិនធៀបដែលមកយាយឃើញគាត់ចំណាស់ណាទៅអត់ទេគាត់ចូលរូបលោកយាយធំនេះច្រើនជាងហើយខ្ញុំឃើញលោកយាយខ្មៅតូចហ្នឹងខ្ញុំឃើញដែរតែគាត់ចាស់ហើយអានេះខ្ញុំជាក្នុងការខ្ញុំឃើញដូចថាគាត់សម្រានចឹងខ្ញុំទៅច្បាច់ដៃច្បាច់ជើងឲ្យគាត់ចឹងណាបាទហើយខ្ញុំថាស្បែកលោកយាយឡើងវាចូលយាយចាស់ហើយតើចៅយាយវាជាង500ឆ្នាំហើយហើយចឹងណាអានឹងយើងឃើញជូនកាលគាត់នៅនឹងរូបក្មេងជូនកាលចាអូលោកយាយមកប្រាប់លោកយាយថាអាយុជាង500ឆ្នាំចាហើយប្រាប់អារឿងឆុងកាហ្វេតាខ្ញុំព្រលឹមឡើងគាត់ឆុងកាហ្វេថ្វាយលោកយាយឆុងយូរយូរគាត់ថាអញមិនចេះផឹកទេសម័យអញអត់ចេះផឹកអាកាហ្វេនេះទេអញផឹកតែតែចត់ហើយម្លូស្លាទេចាច្បាស់ទៅនឹងអានឹងគាត់និយាយប៉ិតត្រង់ប្រាប់យើងចូលមានអ្នកដែលគេមកសុំលេខឆ្នោតទៅវិញនិយាយមកខ្ញុំអត់ដែរដឹងទេ
អារឿងលេខឆ្នោតហ្នឹងកាលមកវឹកមុនហ្នឹងឃើញគេត្រូវហែហែដែរបាទព្រោះកាលនោះមកវឹកថៃវាបើកច្រកហើយគេទៅទិញអីវ៉ាន់ទិញអីចឹងទៅមកវិញគេចូលបាទដល់ចូលទៅគេឃើញនេះឃើញនោះចឹងទៅគេកាត់កាត់ទៅត្រូវដូចគេអ្នកលេងល្បែងណាព្រលឹមឡើងគេយកជ្រូកក្បាលជ្រូកមាន់ស្ងោរមកស្វាយលោកយាយទូគេទៅគេថាម្សិលមិញខ្ញុំមកខ្ញុំបានលេខពីលោកយាយអីចឹងណានៅចិត្តព្រំដែនថៃទៀតមានពួកថៃគេមកពីស្គាល់លោកយាយណាចាលោកយាយពីមុនថៃនៅបើកច្រកថៃមកជួយណាយាយស្ដាប់ផ្ដាដែលខ្ញុំអ្នកនៅនេះមិនខ្វះទេតាំងពីទៀនធូបសំមូច្រាស់តាំងពីតលតាំងពីស្អីថៃគេទិញយកមកគេមកបន់តាចាទិញយកមកជួយយើងហ្មងយើងទំកកើតហ៎អូម្ដាយហើយយើងរកមកដែរលោកលោកលោកថៃអីចុះឡើងចុះឡើងតែឥឡូវដល់បិទច្រកចឹងទៅលោកដេញបានទៅមកជាជនគឺគេចង់ជិះចង់ញាក់ទៅកន្លែងមិនតិចចង់ទៅទៅដែលនិយាយមកទៅមានសុខជ្រូកចិត្តអីក៏អត់ដែលជាការនិមិត្តតែគិតតែគ្រូទាំងអស់ហ្នឹងសុខតែជាបរិវារចារបស់លោកយាយមានហេតុជាផ្សេងទៀតទេមកដំបងដំបងសัตว์អីវាស្រែកវាថាវាខ្លាវាអីចឹងណាតែដល់ហើយតាខ្ញុំគាត់ខ្លាចបន្តថាទៅផ្ទះវិញទៅយាយអើយកុំមកតស៊ូនៅក្នុងព្រៃអញ្ចឹងខ្ញុំថាខ្ញុំចូលចិត្តនៅនេះវាស្ងប់ស្ងាត់ទៅផ្ទះវាខ្លងគេអ្នកផឹកអ្នកស៊ីបាក់ជំរៀងអីគេខ្ញុំនៅអត់បានទេខ្ញុំសុំនៅនឹងបើតែឯងចង់ទៅវិញក៏ទៅទៅគាត់ថាគាត់ខ្លាចសัตว์ស្រែកអីចឹងណាខ្ញុំថាតាតឯងសម្រានទៅយើងអត់មៀតមានគេគេក៏អត់មៀតមានយើងដែរយើងសុំទៅសក់ទៅបាទបាននៅដល់ថ្នាក់នឹងរាប់ឆ្នាំចាយើងយើងមិនដែលឃើញគាត់ទៅមកសក់អត់ទេគាត់នៅលើសម្លេងចាអត់លើតែសម្លេងដូចគៀកគៀកយើងហ្នឹងតែលោកយាយគាត់ប្រាប់កុំខ្លាចកាលមកវឹកកូវីដខ្ញុំរត់ទៅផ្ទះ2ដង3ដងទៅទៅលោកយាយចេះតែហៅមកវិញហៅតាមហ្នឹងតាមយកសពហ្នឹងចាផ្លូវក្នុងលោកក្នុងចាពេលហៅហៅយ៉ាងម៉េចខ្ញុំចេះតែកសាងធ្វើនេះធ្វើនោះដែលរបស់មកពីផ្ទះខ្ញុំចេះតែលក់អស់អស់ចឹងណាដល់លក់អស់ខ្ញុំថាតូចលោកយាយឲ្យចៅលក់ខ្សែកលក់ស្អីអស់ហើយហើយឥឡូវទទួលកូវីដទៀតចៅបានអីស៊ីបានអីចាយទេយកឡើងលោកយាយថាចៅអើយមកវិញមកកូវីដអត់ហ៊ានចូលមកកន្លែងនេះទេឥឡូវចៅឯងទៅយកលុយទិញខ្សែកទៅយាយឲ្យថាអញ្ចឹងណាចាហើយព្រលឹមឡើងខ្ញុំហៅតាតាតោះទៅកន្លែងនោះយាយហីខ្លាចប៉ូលីសគេមិនអោយទៅកាលនោះណាឯងថានៅទីនេះគឺក៏ខ្ញុំនៅផ្ទះនោះចាដល់ពេលខ្ញុំមកខ្ញុំវាមានកេះ3អញ្ចឹងខ្ញុំចាក់កេះក្តាលមុនគេដល់ចាក់ទៅខ្ញុំឃើញលុយ500ដុល្លារថាអឺលោកយាយអោយទៅយកលុយឥឡូវលុយមែនហើយតាខ្ញុំថាលុយខ្លាញ់ខ្លាយឯងថាអញ្ចឹងណាថាអត់ទេលុយ
ដល់ពេលតាថាងយាយយាយឯងយកលុយធ្វើអីខ្ញុំទៅទិញខ្សែកខ្សែដៃអីវាអត់កើតទេលោកយាយឲ្យមែនតែឥឡូវគាត់ចាប់ផ្ដើមកំងអិតកំងសំងអីនេះមកធ្វើតសធំធំហ្នឹងពីដើមតសឈើតាជាងតសហ្នឹងគឺកាត់ចេញពីលុយ500ហ្នឹងហើយមិនបានខ្សែកវាទៅចេញជាតសចាជាងមែនទេថាលោកយាយព្រមថារត់ទិញខ្សែកចាចាំបងលោកយាយខ្ញុំថាខ្ញុំលក់អស់ហើយលោកយាយបាទនិយាយថាឲ្យមកយកលុយទៅទិញខ្សែកទៅហើយដល់បានទិញបានមកមានទិញអីតាធ្វើជាតសបណ្ដោយរបៀបដូចស្ដែងស្ដែងចាច្បាស់ណាស់មកថាពេលដែលយើងកំពុងយើងហាក់បើដូចជាយើងនេះមានគុណនៅក្នុងតំបន់នេះអញ្ចឹងណាដូចជួយថែរក្សាអីអញ្ចឹងណាអញ្ចឹងដល់ពេលគុណចៅខ្វះខាតក៏លុយជួយអញ្ចឹងហ្នឹងហើយមានចូលជារូបអីទៅអញ្ចឹងចូលតែអ្នកដែលចូលនឹងវាចូលពេកហើយតែខ្ញុំវាដូចមិនសូវជានេះប្រមាណទេចូលខ្លះរំរែកមើលចូលកពឹសមករំវងអីចឹងណាខ្ញុំអត់ជឿទេខ្ញុំថាលោកយាយខ្ញុំគាត់ជាសភាពនារីជាស្រីគ្រប់លក្ខគាត់ស្រីគ្រប់លក្ខគាត់ស្មោះស្ម័គ្រនឹងប្តីស្រីគាត់ណាប្តីគាត់អីគេប្តីគាត់តក្រីហ៎អូតក្រីជាសាមីជាចាមិនកើតប្រម៉ោយហ្នឹងឃើញគាត់អត់នៅជាមួយទេអូអត់ទៅដឹងចៅដល់ដួងមកបានកាត់ចាចៅធ្លាប់លួយឈ្មោះតាចាក្រីប្តីដួងនៅណាអត់ទៅដឹងអូនៅទីហ្នឹងគាត់ជាសាមីទៅចាមិនកាត់នៅមួយវត្តទីភូមិវាផ្ទះឯគាត់វត្តនិយាយតាមចុះលោកតាក្រីនឹងជាមេតបនៅខេត្តមេតបនៅនេះកោះកុងលោកយាយគាត់ក៏មេតបមានយន្តទៀតមេតបលើនេះលោកយាយពីមុនដំបូងយាយយាយចេះទៅខ្ញុំវាមិនមែនតែអ្នកមានអ្នកស្អីទេខ្ញុំវាដូចថារកស៊ីលក់ធ្វើបោសកាច់បោសអីចឹងទេដល់ពេលហើយលោកយាយខ្ញុំមកហ្នឹងខ្ញុំហៅឡានគេខ្ញុំតាគាត់ថាឲ្យគាត់ទៅផ្ទះវិញអញ្ចឹងណាសុំជួយស្រុកជួយស្រុកអើចាស់ហ្នឹងគាត់អត់ឲ្យទៅហើយដល់ពេលហើយខ្ញុំហៅឡានគេមកដឹកអីវ៉ាន់ដឹកស្អីទៅអស់លោកយាយថាចៅឯងនៅតស៊ូជាមួយយាយទៅថ្ងៃក្រោយយាយឲ្យចៅឯងមានអញ្ចឹងណាព្រោះយាយមិនខ្វះទេយាយជំទាវម៉ៅមាសយាយទាំងសំពៅទាំងសំពៅចៅឯងកុំទៅណាចោលយាយហ្នឹងអញ្ចឹងហ៎វាអញ្ចឹងហ៎វាពាក់ព័ន្ធជាមួយយាយបាទខ្ញុំថាហើយជាជាតិមុនខ្ញុំបរវាលយាយដែរបើទៅណាអត់រួចសោះទៅផ្ទះ3ដងទៅមក3ដងចាទៅ3ដងហៅមកទាំង3ដងទាំង3អើពេលដែលគាត់ហៅនោះហៅស្របលទេលានអត់មានទៅហ្នឹងហើយអត់ទេអត់ទេឲ្យចៅមកនៅនេះវិញមើលវាកូវីដគាត់ថាចៅឯងកុំខ្លាចកូវីដអត់មានប៉ះពាល់ដល់ចៅឯងទេបាទថាអញ្ចឹងណាបាទតែយើងខ្លាចដល់ទទួលថាអ្នកដែលគេមកជូនលុយខ្ញុំហ្នឹងគេនៅពេញគេមកគេកើកូវីដគេសើជ្រាវវិញនោះគេតេមកប៉លីសឲ្យប៉ូលីសយកខ្ញុំទៅឃុំខ្លួនអស់មួយថ្ងៃទៅអូនិយាយទៅឃុំខ្លួនដែរចា
ឃុំខ្លួនតែយកយកតេសតែកូវីដដែរឬអត់ទេអត់តេសរហូតគេគិតមកសង្ស័យគេសង្ស័យចាតែខ្ញុំមានណាបើលោកយាយប្រាប់ថាអត់មានអីទេចៅអីជាធម្មតាពេលដែលលោកយាយមកជួបជាមួយនឹងលោកយាយតែងតែលក្ខណៈថាក្នុងមកយកសពមានដែរលក្ខណៈដូចជាលោកយាយកំពុងតែនេះដូចជាលក្ខណៈនៅពីមុខចេញមកឲ្យឃើញអត់ទេអត់ទេឃើញតែឃើញតែរីបភ្លឺចិត្តភ្លឺនឹងឃើញហើយម៉ោង4ម៉ោង5នឹងឃើញឃើញគាត់ថាត្រូវអីធ្វើអីអ៊ំយំបាញ់គាត់ប្រាប់ថាចៅថ្ងៃហ្នឹងឯងឥដំគេអត់ដូចថាគេអត់អស់ចិត្តអញ្ចឹងណាបាទបាទគេសុំមកសែនម្ដងទៀតបាទឃើញឯងឥដំហ្នឹងឃើញនឹងឯងឥដំណាណៃឃើញតែមនុស្សព្រៀលព្រៀលលោកចៅឯងអញ្ចឹងបាទគាត់ណាលោកចៅសុខសบายទាំងអស់គ្នាចៅសុខចម្រើន